បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺខ្ញុំបានមានវីដេអូដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់និយមចូលចិត្តលេងនៅការធ្វើតម្រុយបាទលេងឆ្នោតវៀតណាមបាទឆ្នោតវៀតណាមបាទអញ្ចឹងទេបងប្អូនខ្ញុំខានផុសវីដេអូប្រហែលជាចិត្តបាទមួយខែណាបងប្អូនណាដោយសារមានការរវល់បាទរវល់តើអញ្ចឹងតើបានធ្វើលេខធ្វើឲ្យបងប្អូនយកទៅលេងទម្លាក់លេខឲ្យបងប្អូនយកលេខប្រចាំថ្ងៃបាទអញ្ចឹងទេថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមធ្វើជាធម្មតាឲ្យបងប្អូនយកទៅលេងប្រចាំថ្ងៃវិញហើយបាទអញ្ចឹងទេណាបងប្អូនអាចតាមដានបានចាប់ពីថ្ងៃនេះបាទសារជាថ្មីម្ដងទៀតអញ្ចឹងបងប្អូនអាចមើលនៅលទ្ធផលរបស់បងប្អូនកាលពីម្សិលមិញបន្តិចណាលទ្ធផលឆ្នោតដែលចេញកាលពីម្សិលមិញបន្តិចមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី21ទាំងអស់គ្នាបាទអញ្ចឹងទេមុននឹងមើលបាទសូមឲ្យបងប្អូនជួយចុច Subscribe ឲ្យបងប្អូនអ្នកមួយផងបាទហើយនឹងរូបកណ្ដឹងបាទដើម្បីលើកទឹកចិត្តដល់បងប្អូនដែលបងប្អូនខំធ្វើនៅវីដេអូតម្រុយឆ្នោតចែកជូនទៅដល់បងប្អូនជាប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនណាបាទបងប្អូនទៅមើលនៅលទ្ធផលកាលពីម្សិលមិញជាមួយបងប្អូនទាំងអស់គ្នាបាទសម្រាប់បាទថ្ងៃទី20កាលពីម្សិលមិញបាទសម្រាប់កាលពីម្សិលមិញណាបងប្អូនណាបាទប៉ោះ A គឺវាចេញបាទ11បាទប៉ោះ A គឺចេញ11បាទប៉ោះបាទលេខ3ខ្ទង់ចេញ337ណាបងប្អូនបាទហើយសម្រាប់ប៉ោះក្រោម BCD បាទសម្រាប់ប៉ោះក្រោម BCD បាទប៉ោះ B គឺចេញ0 Venta បាទប៉ោះ C គឺចេញ67បាទប៉ោះ D គឺចេញ07បាទហើយសម្រាប់លេខ3ខ្ទង់ប៉ោះ B គឺចេញ167ប៉ោះ C ចេញ001បាទប៉ោះ D គឺចេញ016បាទហើយនេះជាលទ្ធផលម៉ោង 4:30 នាទីបាទប៉ុន្តែកាលពីម្សិលមិញគឺបងប្អូនទម្លាក់លេខឲ្យបងប្អូនដែលគាត់យកទៅលេងគឺបានចូល0បាទចូលខ្ទង់0បាទហើយនឹងចូលលេខបាទលេខត្រេងផងណាបងប្អូនណាលេខត្រេង07បាទកាលពីម្សិលមិញគឺបងប្អូនឲ្យបាទ07នឹងឲ្យបងប្អូនគាត់យកទៅអូខ្ទង់0អញ្ចឹងគាត់បានចូលទាំងលេខត្រេងបានចូលទាំងលេខអូខ្ទង់បាទចឹងទេបងប្អូនណាគឺបងប្អូនជាយាមធ្វើនៅលេខដែលល្អសម្រាប់ចែកជូនទៅដល់បងប្អូនបាទជាប្រចាំថ្ងៃបាទចឹងទេយើងទៅមើលលទ្ធផលម៉ោង 6:30 នាទីបាទបន្តទៀតបាទសម្រាប់ម៉ោង 6 បាទ 30 នាទីបាទប៉ោះ A គឺចេញ4ប៉ោះណាបងប្អូនម៉ោង 6 បាទគឺមាន31 17 13និង59បាទសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺចេញបាទ08គាត់បាទ173 089បាទប៉ោះ A គឺមាន3ប៉ោះបាទហើយសម្រាប់លេខបាទប៉ោះក្រោម BCD បាទ BCD ប៉ោះ B គឺចេញ18បាទប៉ោះ C គឺចេញ69ប៉ោះ D គឺចេញ19បាទសម្រាប់លេខ3ខ្ទង់ចេញប៉ោះ B គឺចេញ969បាទប៉ោះ C គឺចេញបាទ189ប៉ោះ D គឺចេញ896បាទបងប្អូនណាដែលគាត់អត់តន់ដឹងនៅលទ្ធផលកាលពីម្សិលមិញណាបងប្អូនអាចមើលវីដេអូបងប្អូនប្រាប់នៅលទ្ធផលកាលពីម្សិលមិញដើម្បីឲ្យបងប្អូនអ្នកដែលគាត់អត់តន់បានដឹងបាទប៉ុន្តែសម្រាប់បងប្អូនណាដែលគាត់បានដឹងហើយបាទក៏បាទសូមអធិស្ឋានផងដែរព្រោះថានេះគឺបងប្អូនធ្វើនេះគឺធ្វើដើម្បីឲ្យបងប្អូនណាដែលគាត់អត់តន់បានដឹងបាទចឹងទេបងប្អូនយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទីបាទ21ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី26គឺបងប្អូនមានលេខបាទត្រេងហ្នឹងគឺមាន6ក្របណាបងប្អូនណាបាទលេខពិសេសដើម្បីទម្លាក់ឲ្យបងប្អូនយកទៅលេងកាយកំសាន្តប្រចាំថ្ងៃ
បាទហើយលេខបងប្អូនគឺអាចយកទៅលេងបានបាទម៉ោង 6:30 នាទីនិងម៉ោង 5 បាទម៉ោង 4:30 នាទីបាទអញ្ចឹងទេបងប្អូនណាដែលគាត់និយមតាមដាននៅការធ្វើតម្រុយរបស់បងប្អូនគាត់អាចដឹងហើយព្រោះថាលេខបងប្អូនគឺធ្វើគឺយកតែលេខណាមានភាគរយល្អដើម្បីទម្លាក់ឲ្យបងប្អូនបាទយកទៅលេងហើយថ្ងៃក៏មានលេខពិសេសសម្រាប់លេខ3ខ្ទង់មានលេខពិសេសមួយក្របតែបងប្អូនអត់បានប្រាប់គឺបងប្អូនបញ្ជាក់ថាមានលេខពិសេសមួយក្របលេខ3ខ្ទង់ហើយនិងលេខបាទលេខ2ខ្ទង់ក៏មាន2ក្របផងដែរបាទតែបងប្អូនសូមអធិស្ឋានផងណាបងប្អូនណាគឺបងប្អូនអត់បានបញ្ជាក់ទៅដល់បងប្អូនថាលេខណាលេខល្អសម្រាប់យកបងប្អូនយកទៅលេងបាទសម្រាប់ថ្ងៃនេះទេព្រោះថាបងប្អូនទុកសម្រាប់អ្នកដែលគាត់លេងជាមួយបងប្អូនណាបងប្អូនណាអធិស្ឋានផងដែរបាទហើយបងប្អូនណាដែលគាត់ចង់តាក់ទងអាចតាក់ទងតាមរយៈលេខទូរស័ព្ទបងប្អូនបានបាទអញ្ចឹងបងប្អូនមានបាទលេខត្រេង6គ្រាប់គឺមាន11ណាបងប្អូនណា11 96 32 77 54បាទនិង75ណាបងប្អូនណាបាទ75បាទមាន6គ្រាប់នេះលេខត្រេងហើយបងប្អូនក៏មានលេខពិសេសសម្រាប់ទម្លាក់មក3គ្រាប់បាទទម្លាក់ឲ្យបងប្អូនបាទលេខពិសេស3គ្រាប់គឺមាន77បាទហើយនឹង96ណាបងប្អូនណាបាទ96និង54បាទ3គ្រាប់នេះបាទហើយសម្រាប់លេខដែលបងប្អូនចង់ឲ្យបងប្អូនយកទៅគុណបាទគឺមានមួយគ្រាប់សម្រាប់ឲ្យបងប្អូនយកទៅគុណណាបាទគុណហ្នឹងគឺមាន54គុណណាបងប្អូនណាបងប្អូនណាដែលគាត់យកលេខ54គឺបាទយកទៅគុណលេខផងមានតែមួយគ្រាប់ហ្នឹងណាបងប្អូនណាសម្រាប់លេខបញ្ជាក់ថាបងប្អូនយកទៅគុណបាទហើយសម្រាប់ខ្ទង់បាទខ្ទង់អូសគឺមានអូសខ្ទង់បាទអូសខ្ទង់7បាទនិងអូសខ្ទង់5បាទ2គ្រាប់ណាបងប្អូនណាបងប្អូនអាចយកទៅលេងបាទបូកប៉ុសបាន B A B C D បាទសម្រាប់លេខដែលបងប្អូនទម្លាក់ឲ្យថ្ងៃនេះបាទហើយសម្រាប់លេខអូសខ្ទង់បងប្អូនអាចអូសបាទអូសតា A B C ទៅបានហើយណាបងប្អូនណាបាទ A B C បានហើយបាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ2គ្រាប់គឺមានបាទ247បាទ247និង5 11ណាបងប្អូនណាបាទបងប្អូនយកទៅលេងគឺសូមមេត្តាយកទៅលេងគុណប៉ោះបាទគុណប៉ោះផងបាទគុណលេខអធិស្ឋានគុណលេខឲ្យបូកប៉ោះណាបងប្អូនណាគុណលេខហើយលេងបានទាំងថ្ងៃទាំងយប់ដូចគ្នាសម្រាប់លេខ3ខ្ទង់ហើយដោយបងប្អូនបញ្ជាក់អញ្ចឹងគឺមានមួយក្របសម្រាប់លេខពិសេសសម្រាប់ចែកជូនទៅដល់បងប្អូនតែបងប្អូនអត់បានប្រាប់ណាបងប្អូនណាអធិស្ឋានបាទហើយសម្រាប់បងប្អូនណាគាត់ចង់តាក់ទងអាចតាក់ទងតាមរយៈលេខបាទពីខ្សែនេះបានបាទចឹងទេបងប្អូនណាការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី21គឺមានបាទចែកជូនទៅដល់បងប្អូនមានតែប៉ុណ្ណឹងបាទជូនពរបងប្អូនសម្រាប់ថ្ងៃទី21នេះ